งสาเกคมินคลําสานูเตแต่ก็มินกระไดสกบอมปัจจรนั้นนั้นนูคลังดาเกมีนสันนึกบาทไลมันดงชีบอมรถไงบานตรึมจุนฉลีดเอาตังบาเกบอมบอมโอบอสมาคลูนកំដោស្រីសុំចិត្តមានឈ្មោះជាជនទី3ធ្វើដើម្បីថ្លៃឲ្យតែអូនសំបាយចិនបើសិនថ្ងៃនោះមកដល់ថ្ងៃដែលអូនផ្លាប់ដោចិនប៉ុន្តែគ្រប់យ៉ាងវាគ្រាន់ជាការកិនមិនមែនការប៉ិនសំពៀនផ្លូវចិនរងចាំថ្ងៃគេបាយគ្នាទោះជាយ៉ាងណាក៏អូនមើលមិនឃើញអូនគ្មានចិនលើបងតំណាងតំណងអូននឹងបងគ្មានណីច្បាំងលន់មិនអាចបញ្ឈប់មិនអាចបញ្ឈប់ត្រឹមនេះហូលងខ្លួនច្រើនហើយមិនបោះក្រោយឡើយមានពេលថាស្ដាយក្រោយឡើយទោះត្រូវជាចាបើគេបងបងអូបងស្មាត់ខ្លួននៅកំដោស្រីសុំចិត្តមានឈ្មោះជាជនទី3ធ្វើដើម្បីថ្លៃឲ្យតែអូនសំបាយចិនបើសិនថ្ងៃនោះមកដល់ថ្ងៃដែលអូនផ្លាប់ដោចិនប៉ុន្តែគ្រប់យ៉ាងវាគ្រាន់ជាការកិនមិនមែនការប៉ិនសំពេនផ្លូវចិនរងចាំថ្ងៃគេបាយដំបូងជាមិនវាវត្តទៅចិនស្នឹងក្រោយមកចាប់ផ្ដើមបាត់មុខគេលែងស្រីសុំចិត្តមានឈ្មោះជាជនទី3ធ្វើដើម្បីថ្លៃឲ្យតែសំបាយចិត្តបើសិនថ្ងៃនោះមកដល់ថ្ងៃដែលអូនផ្លាស់ប្ដូរចិត្តប៉ុន្តែគ្រប់យ៉ាងវាគ្រាន់ជាការកិនមិនមែនការប៉ិនសំពៀនផ្លូវចិត្តរងចាំថ្ងៃគេបាយគ្នា